ចង់ខ្លះជាម្ចាស់បេះដូងវ៉ាន់ដានារីម្នាក់នោះត្រូវមានចំណុចសាមញ្ញសាមញ្ញទាំងនេះដោយប្រិមិត្តបានដឹងហើយថាវ៉ាន់ដាជាតារាចម្រៀងរ៉េបកំពុងល្បីរន្ទឺខ្លាំងទាំងក្នុងនិងក្រៅប្រទេសខ្សែជីវិតរបស់កូននៃខេត្តព្រះសីហនុរូបនេះត្រូវបានមហាជនចាប់អារម្មណ៍ច្រើនឡើងច្រើនឡើងមិនថាការងារសិល្បៈឬជីវិតឯកជននោះទេបាននិយាយពីរឿងរ៉ាវជីវិតស្នេហាទៀតនោះរឹតតែជារឿងគួរឲ្យចាប់អារម្មណ៍បច្ចុប្បន្នស្រីមិនតិចអ្នកនោះទេដែលចង់ធ្វើជាម្ចាស់បេះដូងរបស់កំឡោះសង្ហាពុះពេញទៅដោយសមត្ថភាពរូបនេះតែវាមិនមែនជារឿងងាយស្រួលនោះឡើយព្រោះម្ចាស់បាត់បងត្រូវបានគេដឹងថាជាមនុស្សកំរនិយាយពីរឿងរ៉ាវជីវិតស្នេហារបស់ខ្លួនឯងណាស់គ្រប់ពេលនិយាយពីរឿងស្នេហាម្ដងវណ្ដាតែងតែអៀនប្រៀនខ្លាំងចំណែកឯរឿងរ៉ាវស្នេហាចាស់ក៏លោកមិនដែរទម្លាយឲ្យនរណាម្នាក់បានដឹងនោះឡើយពោលគឺលោកគ្រាន់តែបញ្ជាក់ថាបច្ចុប្បន្នលោកមិនទាន់មានម្ចាស់បេះដូងនោះទេទោះបីជាយ៉ាងនេះក្តីតារារ៉េបវ័យ26ឆ្នាំរូបនេះមិនបិទបេះដូងចិត្ត 100% នោះទេកន្លងមកវណ្ដាក៏ធ្លាប់ត្រូវបានស្រីស្អាតមីណាជាពិធីការនីសួរថាតើនារីក្នុងក្តីស្រមៃរបស់លោកជាមនុស្សបែបណាសម្រាប់អនាគតដែលវណ្ដាចង់រស់នៅជាមួយអស់មួយជីវិតរំពេចនោះវណ្ដាបានឆ្លើយថាមនុស្សស្រីម្នាក់នោះត្រូវតែជាមនុស្សឆ្លាតអាចជួយការងារទុក្ខធរៈលោកបានខ្លះអាចជួយឲ្យលោកសប្បាយចិត្តជាមនុស្សស្រីពូកែធ្វើម្ហូបហើយអត់សូវចេះរករឿងច្រើនយល់ពីការងាររបស់លោកនិងអាចសម្របខ្លួនតាមកាលៈទេសៈនិងសំខាន់បំផុតត្រូវគិតគូរពីសុខភាពរបស់ខ្លួនឯងគួររំលឹកផងដែរថាកន្លងទៅថ្មីៗនេះមហាជនជាច្រើនផ្ទុះការសង្ស័យលើទំនាក់ទំនងរវាងវណ្ដានិងតារាចម្រៀងស្រីវ័យក្មេងកញ្ញាច័ន្ទសិរីខួចក្រោយអ្នកគាំទ្រចាប់បានថាអ្នកទាំងពីរបង្ហោះ story IG នៅកន្លែងតែមួយដូចគ្នាដោយគ្មានការបកស្រាយមិនយូរប៉ុន្មានការសង្ស័យទាំងនោះក៏រសាយបាត់អស់ទៅមកទល់នឹងពេលនេះគេនៅមិនទាន់ដឹងថាស្រីស្រស់សោភារូបណានឹងមានសំណាងคล้ายជាម្ចាស់បេះដូងរបស់តារាចម្រៀងរ៉េបមាន់វណ្ដានោះទេខណៈដែលលោករីមុនស្នេហ៍ដាក់អ្នកគ្រប់គ្រងស្រីតាមរយៈរូបថតស្ទើរតែរាល់ថ្ងៃ